ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាពេលណាមានដំណឹងល្អបាននាយព្រែកនិងមនីនាតស្វិតយ៉ាងនេះចាស់ប្រិយមិត្តបានដឹងរួចមកហើយថាពិធីការរូបសង្ហានាយព្រែកនិងតារាស្រីវ័យក្មេងឈិនមនីនាតមានភាពស្និទ្ធស្នាលនឹងគ្នាលើសពីមិត្តភាព អ្នកទាំងពីរតែងតែបង្ហោះរូបនៅក្នុងបណ្ដាញសង្គមនៅលើគណនី Instagram របស់ខ្លួនជាញឹកញាប់ដែលធ្វើឲ្យแฟนៗសង្ស័យអំពីទំនាក់ទំនងអ្នកទាំងពីរមានអ្វីពិសេសលើសពីមិត្តចាស់ថ្មីនេះពិធីកមកស្រស់រូបនេះបានកំពុងតែស្ថិតនៅខេត្តកំពតមិនដឹងថាជាការងារឬយ៉ាងណា ប៉ុន្តែនៅទីនោះក៏មានវត្តមានតារាសម្ដែងឈិនមនីនាថផងដែរដោយនាយព្រែកបានបង្ហាញរូបភាពរបស់ខ្លួនដែលថតតែពីអ្នកក្នុងគណនី Instagram របស់ខ្លួនដែលមានឈ្មោះថា ហេងរតន៩៩ដោយសារតែមើលទៅហាក់ដូចជាកំពុងតែមានក្តីសុខធ្វើឲ្យแฟนៗច្រណែនមិនតិចទេហើយថែមទាំង ចង់ឲ្យអ្នកទាំងពីរខ្លាយជាគូស្នេហ៍ពិតប្រកបទៀតផងចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា